សិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិត្រូវបានកំណត់ថាជាសិទ្ធិសេរីភាពមួយរបស់ប្រជាពលរដ្ឋគ្រប់រូប ដែលសិទ្ធិនេះត្រូវបានការពារតាមរយៈរដ្ឋធម្មនុញ្ញនៃប្រជានិយកម្មកម្ពុជាក៏ដូចជាបទដ្ឋានអន្តរជាតិនានាសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិមានច្រើនរូបភាពដូចជាសិទ្ធិសេរីភាពខាងសារព័ត៌មានសិទ្ធិសេរីភាពខាងបោះពុម្ពផ្សាយសិទ្ធិសេរីភាពខាងការប្រជុំសិទ្ធិធ្វើកោតកម្មអាចធ្វើបាតកម្មដោយសន្តិវិធីឬក៏អាចជាការផ្ដល់ចាយចាយនិងផ្សព្វផ្សាយសារព័ត៌មាន យ៉ាងទៀតការបញ្ចេញមតិនិងចាយចាយព័ត៌មាននៅលើបណ្ដាញសង្គមក៏រាប់ថាជាការប្រើប្រាស់សិទ្ធិសេរីភាពបញ្ចេញមតិមួយផងដែរតាមរដ្ឋធម្មនុញ្ញមាត្រា 61ក៏បានកំណត់ពីព្រំដែននៃសេរីភាពនៃការបញ្ចេញមតិផងដែរដោយកំណត់ថាការសម្ដែងមតិមិនត្រូវធ្វើឡើងដោយរំលោភលើសិទ្ធិអ្នកដទៃទំលៀមទម្លាប់ល្អរបស់សង្គម ទៅដល់សំណាប់ធ្នាប់សាធារណៈនិងសន្តិសុខជាតិនោះទេបើទោះបីជាសិទ្ធិនេះត្រូវបានចាត់ទុកថាជាសិទ្ធិសេរីភាពមូលដ្ឋានមិនអាចកាត់ផ្ដាច់ពីយើងដែរជាពលរដ្ឋនិងត្រូវបានទទួលនៅការការពារពីច្បាប់កម្ពុជារបស់ប្រទេសទាំងថ្នាក់ជាតិនិងអន្តរជាតិក៏ដោយក៏យើងមិនត្រូវយល់ច្រឡំថាសិទ្ធិសេរីភាពនៃការបញ្ចេញមតិនៅត្រង់ចំណុចនេះ គឺជាសេរីភាពនៃការបញ្ចេញមតិដោយអាណាធិបតេយ្យនោះឡើយហើយយើងមិនត្រូវយល់ច្រឡំថាសេរីភាពបញ្ចេញមតិគឺជាអាក្រក់ដែលអាចការពារយើងពីការសម្ដែងមតិណាមួយដែលហួសព្រំដែនកំណត់នោះដែរបើទោះបីជាមាត្រា 61 នៃរដ្ឋធម្មនុញ្ញបានចែងថាប្រជាពលរដ្ឋខ្មែរមានសេរីភាពខាងការបញ្ចេញមតិរបស់ខ្លួនក៏ដោយ ជាក់ស្ដែងក្រមព្រំប្រទាននៃប្រជានិយកម្មកម្ពុជាបានបញ្ញត្តិពីដែនកំណត់នៃសិទ្ធិនេះក្នុងករណីដែលការប្រើប្រាស់នៅសិទ្ធិសេរីភាពខាងបញ្ចេញមតិនេះប៉ះពាល់ដល់បុគ្គលដទៃឬសង្គមជាតិប៉ះពាល់ដល់បុគ្គលមានដូចជាការប៉ះពាល់ដល់សិទ្ធិខាងរូបភាពសិទ្ធិលំនៅឋាននិងការបរិហាកេរផ្សេងៗដែលនាំឲ្យប៉ះពាល់ដល់កិត្តិយស របស់បុគ្គលដទៃហើយបុគ្គលនៅទីនេះសំដៅទៅដល់បុគ្គលឯកជនឬក៏ស្ថាប័នណាមួយចំណែកឯការប៉ះពាល់ដល់សង្គមជាតិដូចជាការប្រើប្រាស់សិទ្ធិខាងបញ្ចេញមតិនេះប៉ះពាល់ដល់សន្តិភាពសាធារណៈធ្ងន់ធ្ងររឺមានចរិតលក្ខណៈញុះញង់ដែលបាត់បង់នៅសន្តិសុខជាតិក្នុងករណីដែលការប្រើប្រាស់សិទ្ធិក្នុងការសម្ដែងមតិ ដោយបានរៀបរាប់ខាងលើបុគ្គលដែលប្រព្រឹត្តនោះនឹងត្រូវទទួលនៅទោសទណ្ឌដែលកំណត់ដោយច្បាប់ដែលអាចមានដូចជាទោសផ្នែករដ្ឋប្បវេណីនិងទោសផ្នែកព្រហ្មទណ្ឌទោសផ្នែកព្រហ្មទណ្ឌគឺមានទាំងទោសជាប់ពន្ធនាគារពី 6 ខែទៅ 5 ឆ្នាំនិងទោសពិន័យជាប្រាក់ពី 2,000 រៀលទៅ 10,000 រៀលដូច្នេះយើងត្រូវចងចាំថា រាល់ការសម្ដែងមតិគឺជាព័ត៌មានហើយព័ត៌មានគឺជាការសម្ដែងមតិពីនេះពីនោះពីច្បាប់តើច្បាប់របស់ប្រទេសកម្ពុជាបានកំណត់អំពីការសម្ដែងមតិនិងការចែករំលែកព័ត៌មាននៅលើបណ្ដាញសង្គមដែរឬទេ